បាទជំរាបសួរខ្ញុំបាទឈ្មោះសារ៉ាត់ខ្ញុំបាទអឺបំពេញការងារនៅក្នុងវិស័យធនាគារមួយហើយ background របស់ខ្ញុំបាទគឺអឺពាក់ព័ន្ធទៅនឹងសវនកម្មផ្ទៃក្នុងខ្ញុំបាទកំពុងតែសិក្សាវគ្គ ATQ នៅសាកលវិទ្យាល័យពាណិជ្ជសាស្ត្រអេស៊ីតាហើយតាមរយៈការសិក្សាកន្លងមកនេះឃើញថាអឺខ្ញុំទទួលបានការយល់ដឹងច្រើនពាក់ព័ន្ធទៅនឹងបរិបទគណនេយ្យបរិបទហិរញ្ញវត្ថុ ហើយនឹងយល់ដឹងទូលំទូលាយបន្ថែមទៀតទៅលើបរិបទអាជីវកម្មផងដែរបាទហើយជាពិសេសទៀតវគ្គ ATQ នេះគឺជាវគ្គអឺបញ្ញាបត្រគេហៅថាវគ្គថ្នាក់ជាតិដែលផ្ដួចផ្ដើមបង្កើតឡើងទទួលបានជោគជ័យក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះចឹងហើយខ្ញុំសូមលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាពិចារណាចុះឈ្មោះចូលរៀនវគ្គនេះនៅសាកលវិទ្យាល័យគណិតសាស្ត្រអេស៊ីដាផងដែរបាទ ជាចុងបញ្ចប់ខ្ញុំបាទសូមអរគុណដល់លោកសាស្ត្រាចារ្យដែលបានខិតខំបង្រៀនខ្ញុំកន្លងមក ហើយក៏សូមអរគុណដល់ថ្នាក់គ្រប់គ្រងសាកលវិទ្យាល័យដែលបានបង្កើតវគ្គនេះឡើង គឺជាវគ្គដែលល្អមួយ ហើយខ្ញុំសង្ឃឹមថានឹងមានវគ្គពិសេសៗបន្តទៀតបាទសូមអរគុណ។